잡고 있죠? ខ្ញុំជម្រាបប្រកាសបន្តពីតំណាងការនីតិវិធីសំណាកការហើយជាបន្តទៅនេះអង្គវាផ្ដល់វេទិកាជូនទៅតំណាងសាធារណៈដើម្បីមានឱកាសតាំងគម្រោងនេះដល់ចំពោះដើមរឹងរដ្ឋបវេនីរូបនេះសូមអញ្ជើញបាទសូមគោរពលោកប្រធានសូមគោរពលោកសិស្សចក្រមសូមគោរពអង្គសំណាកការទាំងមូលជម្រាបសួរលោកសឿនសវណ្ណឌីខ្ញុំឈ្មោះច័ន្ទដារ៉ារស្មី ជាសាភិញ្ញារឿងជាតិនៃអង្គញាណុងតឡាកម្ពុជាហៅថាស្លាកលីមកកហមនៅទីនេះខ្ញុំសូមសួរលោកក្នុងនាមសាភិញ្ញាសំណួរជាបន្តនេះខ្ញុំសូមសួរបន្តពីសំណួរដែលលោកបានឆ្លើយកាលព្រឹកមិញសូមលោកជាបញ្ជាក់ជូនអង្គសំណាកការបានជៀបថាតើមុខរបររបស់ឪពុកលោកនៅមុនថ្ងៃ17មេសាឆ្នាំ1975ហ្នឹងគាត់ប្រកបមុខរបរជាអ្វីដែរបាទ គាត់ ជា មន្ត្រី មួយ ជា ទាហាន នៅ ជា ទាហាន 00 ម្នាក់ នៅ មួយ នឹង លោក តា សឿង សាន ឌីកដែល បាទ អរគុណ តើ នៅ ពេល នោះ គាត់ ពាក់សាក់ ប៉ុន្មាន ដែរ ហើយ នៅ ក្នុង អង្គភាព ណា ដែរ បាទ បាទ បើ តាម ខ្ញុំ ឃើញ គាត់ សាក់ ប្រហែល ជា សាក់ 3 ចុះ ម្ដាយ របស់ លោក វិញ តើ គាត់ ប្រកប មុខ របរ អ្វី ដែរ នៅ មុន ថ្ងៃ 17 មេសា ឆ្នាំ 1975 បាទ ម្ដាយ ខ្ញុំ គាត់ ជា អ្នក đây là lũ đô mà nè lũ đô kia đôi chỉ lũ cương văn tô bình tĩnh thui nơi khang mục kia và một cuốn rất mấy lúc ba mình chạy tha lúc bên phu mà nè chứ mua tiếng cạch quát cứ chia để hiến nếu không là bóp sao tên đọt khmai cứ là bóp luôn nọ ta nó bên lúc có phía xã phẩm mát đấy hay quát thua ca nếu không ăn gặp hiếp nào mua đấy bạn bạn đây lúc mía nhóm đây tiếng cạch nhú và chun màu Campuchia của ông đây thể hiện máy phọ nó cứ nên xã buôn cả là thể hiện sai em phân cả bị đào mình còn nơi chô chị chô chưa nó vọt lại thể hiện sai em phân còn tòa máy phọ đây bị chun mà hay biến ông mà nẹ tiết xã Pram Thạch Long nơi chỗ ông có phép thì mùi khuyên đó nghe thì hiện con phố xa em phân thì hiện cầm chia cầm thì hiện đặc nôm đòi lục ta Sơn Ngọc Thành và xong một cuốn lúc xử vấn đi xong lúc chưa bị chạy ta nơi phía đài lãng cặp pal nơi tử lý bắt khách cặp bông chàm ta nơi phía nó lục tiên cách bán thật nơi lơ cặp bao nút đại được tề bạn và hai trên đầu pro con mê thì hiến thì mê thì hiến con lâu lâu nắng quạt thì côn thì hiến quạt tăng ọt đây kỳ bạch chun từ cả nắng lâu cặp quân phục quân con lâu cặp quân chám lễ bắn kỳ bạch chun từ vậy trên nắng đó là pì chôn mà cho cha tao tứ vì ôi lăng cái pal ôi vui từ lọp từ Việt Nam vĩnh từ cam chưa gồm vĩnh nắng có lăng cái pal đó có và hay chưa rob rồi nè mấy bạn lăng từ đó là lăng từ đó lúc việc plong plong cái lương thông lương ấy đó mạnh lực tức
พลิกกระปันสลับออกเตอร์บ่าสมอกุณนเปียได้มีการพลองดักเลยกระปันในทะเลบัดขากระพงจามนู่ตานเปียนู่มีแต่เฮียนระบบลนนอลระบบลนนอลในเลือกกระปันนั่งจีจานหรือก็មានប្រជាជនខ្មែរជាច្រើនទៀតនៅលើកប៉ាល់ហ្នឹងបានស្លាប់ក្នុងពេលនោះជាមួយគ្នាឬក៏យ៉ាងម៉េចបាទណាត់ប្រហែលជាបែបអញ្ចឹងមែនពួកខ្ញុំអត់បានមើលឃើញផ្ទាល់ភ្នែកទេពួកខ្ញុំនៅភ្នំពេញនេះតែបាទសូមអរគុណលោកសុវណ្ណឌីនៅពេលដែលលោកត្រូវបានគេជំនះចេញពីទីក្រុងភ្នំពេញតើលោកនៅពេលនោះលោកបានសង្កេតឃើញថាការជំនះរបស់ខ្មែរក្រហមរបស់ទាហានខ្មែរក្រហមហ្នឹងការបញ្ជាឲ្យជំនះចេញហ្នឹងតើប្រជាជនអាចបង្កើតតវ៉ាចំពោះបបញ្ជានៃការជំនះនេះបានដែរឬទេបាទបែបមិនបង្កើតបានទេព្រោះអាវុធនឹងលើដៃហើយបើសិនជាមិនចេញគឺបាញ់សម្លាប់នៅផ្ទះនឹងតែម្ដងព្រោះមានដែរក្បែរផ្ទះខ្ញុំឃើញជួនបុកបេចូលក៏មានបាញ់សម្លាប់នៅផ្ទះក៏មានដែលមិនព្រមចេញនៅស្ដាយរបស់ទ្រមខ្ញុំក៏ឃើញអញ្ចឹងក៏ខ្ញុំសុខចិត្តចេញតាមក្រោយទៅគេទៅកិច្ចកន្លែងហ្នឹងទៅដើម្បីវិច្ឆ័យកជីវិតនេះក៏ចេញទៅតាមពីតាមឯងទៅនៅបើនៅប្រហែលជាចុះអាវុធនឹងបាញ់ហ្នឹងសិតតែអ្នកដៃដល់ពួកនឹងសាហាវណាតែថាមិនអញ្ចឹងបាទសូមអរគុណលោកសុវណ្ណឌីនៅពេលដែលប្រជាជនត្រូវបានជំនះចេញតាមដងផ្លូវតើរបបខ្មែរក្រហមហ្នឹងមានឲ្យមនុស្សតាមដានប្រជាជននៅពេលធ្វើដំណើរជំនះតាមផ្លូវហ្នឹងដូចជាការឃ្លាំមើលការតាមដានឬក៏គ្រប់គ្រងប្រជាជនហ្នឹងហើយថាមន្ត្រីឬកម្មាភិបាលខ្មែរក្រហមហ្នឹងបានបង្ខិតបង្ខំឬបំផិតបំភ័យប្រជាជនយ៉ាងដូចម្ដេចដែរនៅពេលដែលកំពុងធ្វើដំណើរជំនះតាមដងផ្លូវនោះបាទពេលដែលជំនះចេញទៅហ្នឹងគឺបង្ខំថាឲ្យចេញទៅលឿនឡើងទៅប្រយ័ត្នមានអាមេរិកកាំងបើកយន្តហោះប្រយ័ត្នតលាក់បេសាញ់កងដឺមកបន្ថែមបើតាមអញ្ចឹងទេភ្នំពេញថ្ងៃណាមួយលាយដោយសារគ្រាប់បែកប៉ារវ៉ាន់ឡូឲ្យជិះឲ្យចេញថ្ងៃប្រយ័ត្នប៉ះផ្សែងពុលងាប់អស់ទៅបខំឲ្យទៅជួបទៅកន្លែងអង្គការគេហ្នឹងនឹងអង្គការកន្លែងណាចេះដេញទៅបខំឲ្យយើងដើរទៅលុយក៏ចាយមិនបានអីមិនបានមានការដូចថាតាមផ្លូវហ្នឹងទៅដោះដូរដូចជាសរុងក៏អាវអីហ្នឹងដូចជាមាសអីនេះជាប់ខ្លួនហ្នឹងដូរជាបិជេងដូរជាអង្គរអញ្ចឹងទៅតាមផ្លូវចាយគ្នាហូបទៅទៅលំដល់អង្គការគេហ្នឹងបាទសូមអរគុណលោកសវណ្ឌីនៅពេលដែលខ្មែរក្រហមជំនះប្រជាជនចាក់ចេញពីទីក្រុងភ្នំពេញតើដែលហ៊ានខ្មែរក្រហមឬក៏របបខ្មែរក្រហមនឹងបានណែនាំយ៉ាងដូចម្ដេចឬក៏បានជួយប្រជាជនដែរឬទេចំពោះប្រជាជនដែលដូចជាស្ត្រីមានផ្ទៃពោះកុមារជនពិការឬក៏ជនមិនអាចដើរដំណើរធ្វើដំណើរទៅមុខទៀតបានដូចជាជនចាស់ជរាជាដើមតើមានវិធានការជួយដល់ពួកគេដែរឬទេនៅក្នុងពេលដែលជំនះនោះបាទពេលដែលជំនះចេញទៅនោះគឺពេលដែលអ្នកឈឺកាត់ដោយថាមានមុនដំបងនោះមានដោយថាយើងជំនះចេញមានពេទ្យមានអីចឹងដែរគ្នាយើងបាទដល់ទៅពេលចេញទៅកន្លែងអង្គការទីនោះគឺថាគ្មានឆ្នាំទៅកៅទេមានឆ្នាំផលិតដោយអដែងអាចសាយឆ្នាំអីមុំនោះសរុំអីយ៉ាងឃើញបេះទឹកដូងអីបតោងសរុំផងអីនឹងឆ្នាំ
hàng ngoài của hôm. Quân lúc sau này nó biết đây lúc của đồng nào tất đó cụ đào trong cõi nơi sọc sàng ta cao rút nơi rồi bà lúc nâng bật chí chân ta lúc bán khơi tất tập hiếp sọc nơi tập cam ở vấy khá để bán cả lãng cho phụ bật chí chân nơi tin lúc hai nơi biết là lúc sẵn nơi nông sọc sàng lúc ta lúc bán chúc chỉ mới nâng mê đọc nôm khai của hôm nào mỗi đại đợt thị bà xin chị bán chúc ta quạt bán ở dưới vấy khá pháp lúc rứ có pháp tư bật chí chân nơi đồng bán đại lúc bán rút nơi lúc còn lại đây trong ruộng lâu nó cứ trong mặt bàn này cái cuộc trong lọp từ từ thư ca bạch bạch chẳng từ màu với những cái bài là bò và bò nè hay ca đại ca khơi những cái khơi như thế đi thà phần đa phần độ phần đa đi thà phần đa đi sông sơn ơi từ thôi cho ca thứ ấy nó cứ đăng tham mình ruộng mình lòng chỉ luôn luôn anh chi sa tha chi sa thư đâm chả ca thư ấy tam ca phết cầm mồ đông này ấy để vô từ đặt lùng lùng để thả cầm mồ để cam chia cầu nữa vô từ đặt cho lùng lùng bật đá từng sai từng sai bật đá nó mềm bật đá thế bật đá là nghi phải chỉ mau cầm mũi bông phơi lên mình ao dương cầm phoan dương mình ao đằng bà thưa mọi quân lúc sau đi để sao tại khi mình miền tây bị liệt trai nông ca sưu sầm lúa lớn chẳng nhom sầm sưu sầm lúa trong cõi tại pi sầm lúa tiệt mà sầm lúa chỉ bị chạy chun ông sau nà ca là pin đi tha hai tập vây ban diệt lúa thưa ca rút phía luôn trên pi bờ tây cam bờ chí hai thưa nằm tại bờ tây việt nam nước trong năm một phần rồi chết sầm bảy bà pin hoa ai đời ca khơi tha ngày nào mui cứ mình nhóm có treo nâng sập và một đồng pro pin phải cứ đồng bón bù pia bay chạy món bù pia cái vô tới sập lập rõ là ngày hay là hồ đó là đi tới cái thang bụi dương mình ru nơi tận tận ngày thì cứ tới chào tiền lo hay sập chặt và bù là cái gì rồi hay tình lý từ ở Việt Nam chui tại là Việt Nam nó có kỳ chuối đây hay thực từ lý nó nẹt đây thay nẹt đi xa cái trái ông tu lý nó có kỳ thực tập nẹt đây yoga nữa nẹt đi thay nẹt nông yoga thôi tôi có tập tập Việt Nam có yo ở đây có pal thông thông mà soi sòng ấy có tập Việt Nam chẳng tới thà ô phụ pol pol vay cặp sầm lấp chả nè hôm mai nông vay cặp sầm lấp nơi bàn bàn đây xong phía luôn rồi chui xong cua hong đây hôm nay cứ như gặp lập nia rồi là ngày thế anh mới tới thấy cái nông mến qua chỉ cùng thông riêng các bà còn là tới đó luôn khi bật tia kia cho sưng slot chặt khi miền xa miền ấy còn khi bật tia luôn ấy tôi không biết giờ đây xuống đây rồi khi như ngày ta ngày tục vui ngay sầm lấp, hay bay chạy đôi không biết giờ rây sao, ọt miền sông bay tới chăn lòng cắt mũi tới non mũi ọt bàn đấy, lòng đằng là tới thưa ca mà bây giờ thằng ta cúc ọt chiếng, bằng ọt bài, ở xì bò bò. Bạn ở quân lục sầm đi. Chúng bạn nên thay lúc bạn thu đậm nào phía khuôn trên phía bà thầy Campuchia nơi khăn nông chân nam mới bỏ rơi chất phẩm phí bởi tạm ai cả xá. Hay chẳng khi xong xua thay nơi phía đại lúc tại đó nốt cứ lúc bà hai chị miên sật sở phía hông ca này dây đây cả đà hà cả hộp chọc cục quan hay tùy phía ở vây đại lúc bạn chụp nơi khăn nông rồi bỏ Campuchia và chị tập tay cứ rồi bỏ mai cả hôm. Ta chẳng đợi này lúc dự khuyên thay bà chị chân khăn mai nơi khăn nông rồi bỏ mai cả hôm ta quát miên sức sở phía đội lục đại đội tế hỏi ta ông ca khmer của hôm ban của lục sứ sài phiêu rước gặp đo sứ sài phiêu đo bị chịu là khmer rước coi rằng là xong lục chi mình dạy chậm lại ní pro lục chi sát xây để ban khinh toàn được nét nên không ông hại rước còn không bất tịch ca để ban chiêu cái lòng mani bà mặc quần đạt cứ không yên ao
សេរីភាពតែម្ដងអត់មានឲ្យសេរីភាពបើខ្លាចតែកន្លែងមូលដ្ឋានគ្នាគេម្លឹងទេបើថាប្រជាពលប្រជាជនដែលជលះចេញមកដោយថាជារូបខ្ញុំវិញអញ្ចឹងអត់អត់មកគ្មានបើឆ្លងសុំបីទៅឆ្លងមកធ្វើការកន្លែងណាគឺនៅនឹងបានមកតាមផ្លូវលួចកាយទលងកាយអីហ្នឹងដល់យប់មិនឲ្យស៊ីអត់ឲ្យគេឃើញទៀតតែគេឃើញគេថាយើងស៊ីក្បត់សមោភាពមិត្តឯងហ្នឹងគឺថាពូបចុកហ្នឹងអត់ក្បត់សមោភាពមាននេះទេមើលបើឃើញទៀតទៅសុំបីឧបមាថាបបោបបោបេះអាឡែងតកួនបេះផលិតបេះអីហ្នឹងយកមកដាក់នៅក្នុងកមែលហ្នឹងបន្ថែមហ្នឹងគាត់ទាត់ដែរគាត់ចោលជួអាឆ្លប់កូនកម្មាបាលអាអាយុ2 3ដប់នោះពីកភ្លើងអុសដីនោះហើយម្លោះហើយនឹកឃើញថាដល់ពេលទៅរត់ទៅដល់វៀតណាមឃើញគេនោះគេសេរីភាពគាត់នៅកាទៀវខ្ញុំហូប3ចានអត់ឆ្អែតទៅដល់ឃើញគេមានផ្សារមានអីដូចរំភើបចិត្តខ្លួនខ្លួនខ្ញុំនឹកឃើញអូមិនប្រទេសគេគេអត់អញ្ចឹងទៅប្រទេសខ្មែរមិនក៏កម្មអីអាក្រក់ម្លេះបានឃើញថាថ្ងៃណាក៏ថ្ងៃសម្រាប់ថ្ងៃណាក៏ថ្ងៃឲ្យគ្នាទៅធ្វើការគ្មានទីផ្សារគ្មានស្អីសោះមាននំនែកអីលក់សោះមកទៅជាអញ្ចឹងទៅវិញហើយមុនដំបូងនោះដោះខំមកនាំគ្នាទៀះដៃអបអសាទរឯករាជប្រទេសខ្មែរយើងឯករាជឈប់ចំបាំងឈប់អីហើយដល់ទៅជាអញ្ចឹងពោះចិត្តមែនទេខ្ញុំសឹងថាថ្ងៃនោះមិនដូចរបបនោះដូចរបបព្រីផ្សៃដូចជាប់គុកគឺថាគុកគ្មានអញ្ចឹងគុកនោះគឺគុកគុកពងអត់បាយហ្មងឲ្យស៊ីបបគ្របគ្របអាកបគឺមកគ្របគ្របដូចថាអញ្ចឹងដូចថាបេះបន្លែយកមកលាយវាឃើញបានទេគឺយើងលាយបន្លែលាយអីទៅទាត់ខ្ចាយអស់ហើយយើងហ៊ានបានទេសូម្បីតែផ្លែស្វាយមួយខ្ញុំបេះសឹងអស់យុអាយុជីវិតសុំតាតានឹងវកខ្លាំងទេកំអីនឹងខ្ញុំស្លាប់នឹងផ្លែស្វាយមួយតាមមុតឯងក្បត់សម្បោភាពបេះគ្មានប្រាប់អង្ការទេបេះយកស៊ីប្រោក្បត់សម្បោភាពមុតឯងនឹងហៅខ្ញុំខ្ញុំដែរអាក្មេងល្អិតនឹងស្ពាយកភ្លើងអាណាទៅហ៊ានវាស៊ីក្បត់សម្បោភាពបាញ់មុតឯងចោលលើដូចឆ្កែលើនោះចិត្តបាទខ្ញុំសូមអរគុណលោកសវណ្ណឌីក្នុងនាមសាភិញ្ញាខ្ញុំសូមថ្លែងអរគុណចំពោះលោកដែលបានឆ្លើយបំភ្លឺសំណួររបស់ខ្ញុំនៅពេលនេះហើយខ្ញុំសង្ឃឹមថាសំណួរចម្លើយរបស់លោកគឺពិតជាអាចចូលរួមចំណែកក្នុងការស្វែងរកការពិតនិងយុត្តិធម៌នៅក្នុងសម្រឿងក្តីដែលកំពុងដំណើរការសម្ដែងការនៅពេលនេះហើយសូមជូនពរលោកជួបតែសំណាងល្អនិងទទួលបានជោគជ័យក្នុងជីវិតក៏ដូចជាការងារសូមអរគុណលោកសវណ្ណឌីសូមអរគុណលោកវិធានខ្ញុំអស់សំណួរនៅពេលនេះបាទសូមអរគុណអរគុណជាបន្តអង្គមិត្តផ្ដាល់វិទ្យាជូនទៅក្រុមវិទ្យាវិក្តីលោកនួនជាដើម្បីមានឱកាសតាំងធំនោះនេះដល់ចំពោះដើមរងរដ្ឋបាក់នេះរូបនេះខ្ញុំជួយសូមគោរពលោកប្រធានវិទ្យារបស់លោកនួនជាមិនមានសំណួរទេល្ងីនេះសូមអរគុណបាទអរគុណជាបន្តនេះអង្គមិត្តផ្ដាល់វិទ្យាជូនទៅក្រុមវិទ្យាវិក្តីលោកឃីវសំផនដើម្បីមានឱកាសតាំងធំនោះនេះដល់ចំពោះដើមម្ដងរដ្ឋបពិនីរូបនេះសូមអញ្ជើញMerci monsieur le président bonjour mesdames et messieurs les juges bonjour à l'ensemble des partis et bonjour monsieur de la partie civile je m'appelle Antagissé et je suis co-avocat international de monsieur Kyo Sampan et c'est à ce titre que je vais vous demander quelques précisions ce sera bref parce que de toute façon nous n'avons pas beaucoup de temps j'ai pu comprendre monsieur de votre des positions que lorsque le 17 avril 1975 vous avez été amené à quitter votre domicile vous étiez à ce moment-là votre domicile vous et votre sœur et j'ai cru également comprendre de vos explications que vos parents et vos plus jeunes
frère et sœur avaient quitté le domicile une semaine auparavant. Est-ce que j'ai bien compris votre déposition? Alors, je précise que je vous demande ces précisions parce que sur votre formulaire de participation, le premier formulaire que vous avez rempli aux références suivantes en anglais, ERN, donc c'est le document, pardon, D22-2745-1 en anglais et 2745 tout seul en khmer. Et les ERN sont les suivants, en anglais 00556030 et en khmer 00556039 et ça se poursuit sur la page suivante. Donc ma précision, ma demande de précision venait du fait que lorsqu'on lit ce premier formulaire, on comprend que toute la famille est partie le même jour. Donc, j'ai vu également que vous aviez fait un formulaire d'information supplémentaire où vous avez, semble-t-il, rectifié. C'est le document en ERN en français 00909167. Et en khmer 00579163 et en anglais 00865120. Donc dans ce document supplémentaire, vous indiquez, donc c'est sur une page, en français, lorsque les Khmers rouges sont arrivés en 1975, je vivais avec ma sœur Kusam Dakpon à Phnom Penh. Mon problème, et c'est pour ça que je souhaite avoir vos clarifications, c'est que dans le premier formulaire dont j'ai donné les références plus tôt, vous avez décrit les faits de façon suivante, en tout cas c'est ce qui est reporté sur le formulaire, en disant que vous auriez été séparés de votre famille, vous et votre sœur, sur le long de la route. Donc ma question est de bien savoir à quel moment vous avez été séparés de votre famille. Est-ce que c'était sur le long du chemin ou si simplement c'était parce que vos parents sont partis avant le 17 avril 1975? Bạn đấy quật tranh nó có thể tranh muôn mũi ở tịch bạn được trong tranh ta tam cào còn bạn cả chữ bảy bạn hãy xông từ đây này ta tranh từ tam cho mũi bóng sợi nó cứ cất đọt lại on cà tiếng có bảy bị bóng sợi ra tiệt còn lời con giật lạnh còn nhóm lời con du chun con hậu tập con cái chỗ Donc ma question plus précisément, c'est s'ils sont partis, si vos parents sont partis une semaine avant le 17 avril, pourquoi sont-ils partis? Et est-ce qu'ils sont partis de force? គេរៀបចំទេគាត់ថាថាឥឡូវគឺរៀបចំគេគាត់ថាគាត់ឲ្យចេញមួយរយៈទេគេមិនមែនដេញទៅឲ្យនេះគេចាំរៀបចំភ្នំពេញហើយ
កន្លះខែឬមួយទៅមួយខែអីបានគេឲ្យវិលចូលវិញបានកើតឲ្យខ្ញុំចាំនៅចាំក្នុងផ្ទះទៅចាំផ្ទះជាមួយបងស្រីដល់លើក្រោយពីនឹងទៅទៀតបានគេដេញចេញទៅផ្ដាច់អ្នកណាមិនចេញគឺមិនបានត្រូវស្លាប់នៅដែលអាមេរិកកាំងទលាក់ពណ៌បៃតប៉ារវ៉ាន់ណូD'accord, mais une semaine avant le 17 avril 1975, les Khmer Rouges n'étaient pas encore arrivés à Phnom Penh. Donc ma question est de savoir qui a forcé vos parents à quitter leur domicile à ce moment-là. Puisque vous dites une semaine avant le moment où vous avez été évacué, que vos parents sont partis, quelles sont les personnes qui les ont forcés à partir à ce moment-là ? បាទឡែងចេះខ្ញុំនិយាយនឹងនិយាយពីការដែលរំដោះបានហើយទេរំដោះបានចូលដល់ភ្នំពេញហើយទេមិនថានិយាយដល់ថ្ងៃដែលមិនទាន់ខ្មែរក្រហមចូលដល់ភ្នំពេញទេចូលដល់ភ្នំពេញហើយបានកើតជាជលាសបណ្ដឹងចេញពីទីក្រុងភ្នំពេញទៅមិនមែនខ្ញុំនិយាយថាថ្ងៃនេះទេថ្ងៃនោះពីថ្ងៃដែលគេចេញដេញចេញតែម្ដងបានកើតជាឲ្យចេញមុនក្រោយនោះគាត់ថារៀបចេញមករយៈទេគាត់ថាឲ្យចេញមករយៈសិនទៅបើគេរៀបចំភ្នំពេញហើយបានគេឲ្យចូលវិលត្រឡប់មកភ្នំពេញវិញបានកើតឲ្យនៅចាំផ្ទះខ្លះចេញទៅខ្លះបដោះគ្នាចេញទៅមិនដឹងថាវាចេញទៅឲ្យស្ងាត់ឯណាអត់ដឹងហើយថ្ងៃទីប្រហែលនេះគឺខ្ញុំមិនចាប់មិនចាំនេះព្រោះថ្ងៃនោះថ្ងៃខ្ញុំនឹងដឹងថាខ្មែរក្រហមចូលព្រៀតហើយចូលពេញដំពេញអ្នកខ្លះហ្នឹងមិនចេះជិះម៉ូតូផងយកម៉ូតូជិះដួលព្រីព្រោះហើយនិយាយពីសៀតបិចនឹងអត់ចេះអសទេសៀតបិចនឹងពេញតែកប៉ៅនិយាយថាអីនឹងកម្មាបាលហើយហើយដេញបរៀនចេះជិះម៉ូតូកាលហ្នឹងអាចម៉ូតូនេះជីដួលពេញតែផ្លូវហើយមួយថ្ងៃយកវាដឹកទៅបាយវ៉ាន់សំភារៈចេញពេញអានឹងខ្ញុំនៅទាន់ឃើញខ្ញុំនិយាយពេលដែលចូលដល់ទេខ្ញុំអត់បានថាថ្ងៃណាព្រោះថ្ងៃខ្ញុំនិយាយដែលពេលដែលមើលឃើញខ្មែរក្រហមចូលដល់ដេញចេញពីភ្នំពេញប៉ុណ្ណាថ្ងៃណាខ្ញុំអត់បានចងចាំឥឡូវបាត់ការចងចាំច្រើនផងil y a un point que je ne comprends pas bien បាទមានចំណុចមួយដែលខ្ញុំយល់មិនច្បាស់Excusez-moi, la traduction n'était pas terminée. Vous ne vous souvenez pas de la date exacte, mais depuis ce matin, toutes les questions vous ont été posées avec le prémisse le 17 avril 1975. Est-ce que je dois comprendre maintenant que vous-même et votre sœur, vous n'auriez pas quitté Phnom Penh le 17 avril 1975, mais une semaine après ? C'est ça que je dois comprendre ? បានចាក់ចេញពីទីក្រុងភ្នំពេញមុនថ្ងៃទី17មេសាហ្នឹងមួយសប្តាហ៍ខ្ញុំត្រូវយល់យ៉ាងដូចនេះឬក៏យ៉ាងម៉េចបាទខ្ញុំនិយាយពីកាលដែលថ្ងៃណាចេះថ្ងៃរំដោះនឹងតែម្ដងថ្ងៃរំដោះ2 3ថ្ងៃហ្នឹងគឺដេញចេញប្រជាជនចេញពីភ្នំពេញអីដេញចេញហ្នឹងគឺមើលគេថាគ្រាន់តែថាចេញឲ្យមករយៈទេមិនមែនគ្រាន់ថាដេញឲ្យផុតពីនេះទេគ្រាន់តែចេញទៅមករយៈទេទីរៀបចំភ្នំពេញបានហើយបានគេឲ្យចូលអញ្ចឹងបានកើតចេញពីមកខ្លះនៅខ្លះហ្នឹងដល់តែចុងក្រោយមួយសប្តាហ៍ក្រោយបានចេញទៅបងហើយបើថាមិនបានទេនៅមិនបានទេបើមិនទៅទៀតអាមេរិកកាំងច្បាស់ជាទម្លាក់គ្រាប់បៃប៉ារ៉ាវ៉ាណូហើយនៅមិនបានត្រូវចេញឲ្យអស់បានកើតជាចេញទៅ Ça, j'ai bien compris, monsieur de la partie civile. Moi, mon problème, c'est dater
le moment où vous, vous êtes parti et le moment où vos parents sont partis. C'est vous-même qui avez dit que vos parents sont partis une semaine avant vous. Donc de deux choses l'une. Soit ils sont partis une semaine avant le 17 avril, soit c'est vous qui êtes parti une semaine après le 17 avril. Est-ce que vous comprenez ma question ? À partir du moment où vous dites que vous n'êtes pas parti en même temps que vos parents, ça veut dire qu'il y a eu deux moments différents. Donc ma question, c'est est-ce que vous êtes resté au sein de votre maison après le 17 avril 1975, après le moment de la libération? Est-ce que vous êtes resté une semaine chez vous après la libération? ໃຫຍ່ນັ້ນໃຫຍ່ໂຕໃຫຍ່ຫມໍໃຫຍ່ໂດຍກະດາຍກະດາຍເປດັ່ງເປນູໃດຂ້ອຍມັນບານຈຳຖ້າຍຳອີ່ນູໂຫດດອນເລືປະມານຊ្នាំມາໃຫ້ປີຂ້ອຍອາຍຸດອບ 7 ສັງຄຽມນັ້ນຄືວ່າຈ້າວນະມາເຊວຖ້າສັງປິ່ງພູກວ່າຖືຕຽນນັ້ນລົງຕິດຂ້າງນົງຕິດຂ້າງນັ້ນຕິດຍືມມັນຊັບອັນນັ້ນລະມູລະເຫດໃບບາບອງປູນດາລໍເລືອກຂ້າງນົງລະຮູດລະຈະເຈງຕະດອຈຸມລົມຕະໂລບອງປູນຕະດອໃກ້ຈຸມລົມຕິດກໍມັນຄືຍຕິດຖ້າຈິວຕະດອຖືໃຫ້ດານິໄສຖືຕຽນປີລົນລົນໄປຈ້ອງຖືຕຽນປາຣາຕິດລະໃບຈ້ອງດັງມືຕານະນາໃດ Juste pour que ce soit clair, et ce sera ma dernière question sur ce point pour essayer de clarifier les choses. Est-ce que je dois comprendre que vous êtes resté au sein de votre domicile familial après que les soldats Khmer Rouge que vous nous avez décrits ce matin vous aient ordonné de quitter la ville de Phnom Penh? Est-ce que vous êtes resté malgré tout? C'est ça ma question. បាទបាទមែនបានវាបង្ខំគម្រាមមែនទេណាក្នុងគម្រាមខ្លាំងមែនទេណាចុះឃើញដែរឃើញបាញ់ចូលផ្ទះគាត់អីបាញ់កំឡាគ្រូងក្តាំងពេញទៅនឹងហ្នឹង bạn sọc chặt chành chơi miền cài chơi lục và miền tử vi xong cục lục bát thiên xem chưa xem cất tha xem nu đang chăm lại mình trời kia tới và xem snap chi phía xa bà rắn để dễ tha không dạ pel mùi tết trong cào ấy nắng cứ lục đam đằng rót bên nhí cặp bung tại nơi chỉ mui đằng cua xa đã bỏ quan nơi Phnom Penh rư giang đồi đây cầm tay nó bèo đã bỏ phải chỉ khmé thả lục đam đằng rót bên nhí cặp bung tại nơi non Phnom Penh rư giang đồi đây giống bạn bịa mui đã từ miền bờ tàu tiệt để thả quan nơi non Phnom Penh chỉ mui cầm cua xa đã bỏ quan rư giang nè được chưa nè thưa ở chấm lai đã bỏ quan ខុសអំពីសំណួររបស់លោកស្រីដាំម្ដងរត់វិញនេះអញ្ចឹងសូមឲ្យសូមទោសសូមឲ្យលោកស្រីមេតាវីសួរសំណួរម្ដងទៀតដើម្បីឲ្យគាត់ឆ្លើយសូមអរគុណលោកប្រធាន Je ne sais pas
ce qui a été traduit en khmer, mais en français, ce n'est pas du tout ce que j'ai dit et ce que vous avez répété. De ce que j'aurais dit en français sur le canal français ne correspond pas à ce que j'ai dit. Mais ce n'est pas grave. On va essayer de clarifier les choses. Monsieur de la partie civile, aujourd'hui, à l'audience, vous avez indiqué que vos parents et vos plus jeunes frères et sœurs sont partis de chez vous une semaine avant que vous-même ne quittiez Phnom Penh, votre domicile. Est-ce que j'ai bien compris cela ? À procéder par étapes. Est-ce que oui ou non, vos parents sont partis une semaine avant vous ? Et est-ce que le jour de ces départs correspond à la libération de Phnom Penh, c'est-à-dire le moment où les Khmers rouges sont entrés dans Phnom Penh? Oui, c'est vrai. Donc vous-même étant parti une semaine après vos parents, est-ce qu'il est correct de dire que vous êtes parti une semaine après la libération de Phnom Penh? Chênh bị mình là tên thợ mập tia nhốt thì mà ti công không bánh chênh rồi ngỏ bơ mình chênh cứ bánh cháo bánh ngọt đó ngọt lâu tia tam tia phơm là tam phơi nó khơi là ngọt lâu tia rồi ấy đòi xa sài là mọt gọt hay đôi ta dây to mọt to co ấy là thứ bánh á cô kia nó kia nhận đại ca vụt đáy ra phụ con ra háo. Entre le moment de la libération, le moment où vos parents ont quitté le domicile et le moment où vous-même avez quitté le domicile avec votre sœur, si je comprends bien, vous êtes resté tout le temps à votre domicile? Est-ce que vous êtes sorti pendant cette période? Chính trên trên mà bông chính cái xâm lập lên tiền cô viên gì viên gì thấy mà tha bầm chính chứ bị giặt ngọt lên đừng bình đừng á rồi làm rít căng với thứ cà cặp bay cặp bà ho tình lệ cọp bay chứ bầm chính bán nè rồi chơi nhỏ ai lưu ngày là lưu số đung đang bánh phi phu bình đừng mình đang dựng bàn giấy có một bộ kia chạy đã rồi đó hay trong mai nhóm nó muốn có tranh tới bật thả tranh tới từ rồi có tam một tỷ lệ tranh tâm môn tranh tâm môn cao rồi tam một tỷ lệ rất khuyên qua đây từ lúc tới ớt khuyên mình đang được vô bài kia bà hồi phòng khoan hồi màu thật tù đạch nơi tình đẹp nổi quan con vừa chỗ lòng pinh với có một lần slap tân á ấy tân á cho một bàn cười tại Je ne sais pas si c'est à cause de la traduction, mais ma question n'était pas celle-là. Ma question était de savoir si, entre le moment où vos parents sont partis, le jour de la libération, et le moment où vous partez, c'est-à-dire, selon vos déclarations, une semaine plus tard, est-ce que vous êtes resté en permanence chez vous ou est-ce que vous êtes sorti? Oui.
bạn trong tranh chiến liên tranh từ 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 rô quạt như này từ rô tam tam đòn một từ lê là hô đó là sang với tôi có không đó sầm nuôi chơi đấy lục văn đi sầm nuôi xua thả chấp bị thằng ngay đây ở phụ mà nai cru sa và lục chạy tranh từ lục ban nơi thì còn phun ping cứ nơi nằm tiền nút môi sập na cày từ lục chạy tranh từ sầm nuôi xua thả không chuẩn lo đây lục nơi nước tia này chạp pi ở bốc đai bà lục chạy tranh tư là hốt đòn pil ngay để thấy lục chạy tranh tư đại lục nơi nước tia này ta lục miền chạy tranh cai pi tia là bao lục đại lục nơi nước đại được tê pi là cày sập là đành ập mà lại phục đại tranh từ nó cứ ta mà đã mưa bài bài chết kháng cứ ban đã mưa chết tập hiệp đại cứ khơi cái đất cái vài vạn pin là ti công không pin nữa lần đất ấy thế tranh từ kỳ riệp trong không pin men bàn cờ chia phi khai chỉ bánh sầm lấp lắm con tranh từ tam quạt từ Monsieur de la partie civile, ce que je voudrais savoir, c'est les scènes que vous avez décrites avec les soldats qui tiraient en l'air et qui demandaient aux gens de quitter. C'était le jour de la libération, c'est-à-dire le jour où vos parents ont quitté, ou c'était le jour où vous êtes parti une semaine plus tard. Est-ce que les scènes que vous avez vues le 17 avril, au moment du départ de vos parents, c'est la même chose que vous avez vue au moment où vous êtes parti? À, khơi bất minh khơi chẳng mền khơi cái cầm riem chẳng cái cầm riem nó như thà bơm cái bánh chẳng cái sầm rạp ỏi phần ao là cái chi chun nó đâm bay ỏi chèn đâm bay cái riệp chom phun bình bàn chom nó liệt chèn cha chèn từ đâu đây phục mà đây đây chèn từ mùn luôn tam thơ đòn từ ly nữa. Une dernière tentative et après j'en aurai terminé, Monsieur le Président. Est-ce que le jour où vous êtes parti, une semaine après le départ de vos parents, est-ce que ce jour-là, il y avait d'autres gens qui quittent d'autres gens de la population hein, de Phnom Penh qui quittaient encore la ville? Ou est-ce que vous étiez, vous et votre sœur, tout seul à quitter Phnom Penh ce jour-là? Bà khởi tranh từ chia bàn to tam kia được cô từ tam là đòn lâu tha còn miền nạp lâu chia lấy đầy chứ tình nhân tranh từ liệt tranh đến tranh lâu chia lấy mùi bà nói cho bà một từ mình nuôi hơi co rồi chúng ít nan tam tạm nâng tam tập lâu nâng là hô tranh chia bàn to là rây là tu lấy dân từ và đã con và đã đi từ nhìn một tô tôi chi một tô từ nên nạp tan tạp tam tập lên là hôn Et pour que ce soit bien clair, cette scène que vous me décrivez là, c'est le jour où vous-même, vous êtes parti avec votre sœur, c'est bien ça? Oui, c'est
bơ mình chênh tới mới cợt nơi bị cợt bơ đành hay mình tới mới cợt hay bị chia chun nó đôi chi bịa práp nó chênh chi lia đôi bạn khơi nha khla tu khla rê khla ấy nó đôi chung chim bịa khang đâm đó xu ấng chăng ổng lên trong đặng xlai với đây vì miên chênh mun cõi upama tha miên tha kia nhị tha ới chênh mà rịa nó miên vì miên mun cõi chăng á khla chênh tới mun khla chênh tới cõi cứ chênh tới chi bọ to tam cõi Bien, Monsieur le Président, je m'en arrêterai là de mes questions pour Monsieur de la partie civile. Je vous remercie d'avoir pris le temps de répondre, de tenter de répondre à mes questions. Monsieur le Président, ហើយវត្តមានរបស់លោកនៅអវតកនេះលែងមានភាពចាំបាច់ទៀតហើយលោកអាចត្រៃថ្លៃរៀបរាប់អំពីទុកសោកវេទនារបស់លោកនិងផលប៉ះពាល់នឹងសក្តិកម្មរបស់លោកនឹងអាចរួមជំនួយវិភាគទានក្នុងការស្វែងរកការពិតនៅរឿងនេះហើយសូមលោកសឿនសុវណ្ណឌីមានទុកភាពល្អជួបតែតាមឡោបានត្រៃសុខក្តីចម្រើនហើយ វិលត្រឡប់ទៅវិញប្រកបដោយសុវត្ថិភាពហើយមន្ត្រីរដ្ឋបាលតុលាការនិងរដ្ឋមន្ត្រីនៃអង្គភាពគាំពារសិទ្ធិនិងអ្នកជំនាញក្នុងការជូនលោកសឿនសុវណ្ណឌីវិលត្រឡប់ទៅកាន់ទីកន្លែងជាគោលដៅដែលគាត់មានបំណងចង់ទៅឬក៏ទៅកាន់លំនៅឋានរបស់គាត់វិញចុះហើយលោកសឿនសុវណ្ណឌីអាចចាក់ចេញវិលត្រឡប់ទៅវិញបានហើយ Menteri Pertahanan Jeng dalam rangkap ini demikian hasil niem TCP meroyi saya semua cuma makan kelai pedal terkait kamp dengan bentuk samaka. នៅក្នុងកិច្ចដំណើរការស្ដាប់នៅសេចក្តីថ្លែងរៀបរាប់អំពីទុកសោកវេទនាផលប៉ះពាល់និងសក្តិកម្មរបស់ដើមដឹងរដ្ឋបាលនីរូបនេះដោយសារដើមដឹងរដ្ឋបាលនីរូបនេះក៏មានអភិការចក្ខុដូច្នេះសូមអង្គជំរះសូមជម្រាបជូនភិក្ខុនិងសាធារណជនថាអង្គជំរះសូមឲ្យលោកស្រីឆាយម៉ារីដេតដែលជាបុគ្គលិករបស់អង្គការ TPO ដែល
ជាបុគ្គលិកបងអង្គុយអមដើម្បីជួយពង្រឹងស្មារតីដល់ដើមរងរបស់វិនិច្ឆ័យក្នុងអំឡុងពេលស្ដាប់ប្រតិកម្មឬក៏ផ្ដល់នៅសេចក្តីថ្លែងរៀបរាប់ពីទុកសោកវេទនានិងផលប៉ះពាល់នៅក្នុងអំឡុងពេលនេះដោយលោកស្រីជួយសម្រួលដោយការកាយវិការណាមួយឬក៏កេះគាត់ចំពោះគុណគាត់ គាត់មិនអាចមើលឃើញនៅដំណើរក៏ប្រតិបត្តិការនៃឧបករណ៍នៅទីនេះទេអញ្ចឹងនៅពេលដែលឧបករណ៍នេះចាប់ផ្ដើមប្រតិបត្តិការក្រោយពីស្ដាប់សំណួរគឺសូមលោកស្រីកេះដែលជម្រាបពីគាត់ដើម្បីឲ្យគាត់ទៅឆ្លើយតបបានរលូនបានល្អនៅក្នុងកិច្ចដំណើរការសហគមន៍នេះពេលនេះសួស្ដីដើមម្ដងរដ្ឋប្រវេណីតើលោកស្រីឈ្មោះអី ចានាងខ្ញុំឈ្មោះសេងសីវត្ថាបាទអរគុណលោកស្រីសេងសីវត្ថាតើលោកស្រីមានអាយុប៉ុន្មានឆ្នាំ ចាឆ្នាំនេះខ្ញុំមានអាយុ 47 ឆ្នាំអរគុណហើយតើលោកស្រីមានទីកន្លែងកំណើតនៅទីកន្លែងណា ចាខ្ញុំសពថ្ងៃនេះខ្ញុំរស់នៅខេត្តតាកែវភូមិកំណើតរបស់លោកស្រីវិញលោកស្រីកើតនៅទីកន្លែងណាភូមិកំណើតដែលខ្ញុំបានកើតគឺនៅខេត្តតាកែវនោះតែម្ដងអរគុណហើយសពថ្ងៃលោកស្រីធ្វើអ្វី សពថ្ងៃខ្ញុំអត់បានធ្វើអ្វីទេត្បិតខ្ញុំលងិតភ្នែកទាំងពីរអរគុណហើយតើឪពុកបង្កើតរបស់លោកស្រីឈ្មោះអីហើយម្តាយបង្កើតរបស់លោកស្រីឈ្មោះអីអឺឪពុកបង្កើតរបស់ខ្ញុំឈ្មោះព្រំធនម្តាយឈ្មោះម៉ៅផានបាទអរគុណលោកស្រីស៊ីវត្ថាតើលោកស្រីបានរៀបការដែរឬទេឬក៏នៅលីវ ចាខ្ញុំបានរៀបការនៅឆ្នាំ 1982 បាទអរគុណហើយប្តីលោកស្រីគាត់ឈ្មោះអីហើយលោកស្រីមានកូនប៉ុន្មាននាក់ចាខ្ញុំមានកូន 4 នាក់ប្តីខ្ញុំឈ្មោះជាធឿនអរគុណហើយលោកស្រីសេងសីបុត្រាក្នុង នាមលោកស្រីជាដើមម្ដងរដ្ឋប្រវេណីនៅក្នុងដំណើរការសកម្មភាពនេះអង្គជំរះផ្ដល់ឱកាសជូនលោកស្រីខ្លែងរៀបរាប់ប្រាប់ដល់អង្គសកម្មការអំពីស្ថានភាពទុកសោកវេទនាផលប៉ះពាល់ដែលបានកើតមានចំពោះលោកស្រីជាអាតអាការខូចខាតខាងផ្លូវចិត្តខាងផ្លូវកាយឬក៏សម្ភារៈជាផ្ទះផ្ទះស្នាក់កម្មផ្ទាល់ខ្លួនដែលជាបច្ច័យដែលផ្ទាល់វិបត្តិអក្រិតដែលកើតមានពិតប្រាកដរហូតដល់ពេលបច្ចុប្បន្ននេះ ដែលនាំឲ្យលោកស្រីប៉ឹងសុំតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេណីនៅក្នុងរឿងក្តីនេះពាក់ព័ន្ធទៅនឹងបទអក្រិតដែលត្រូវបានចោទប្រកាន់ទៅលើជនជាប់ចោទចំនួន 2 រូបគឺលោកនួនជានិងលោកខៀវសំផនដែលបានប៉ះពាល់ចំពោះលោកស្រីនៅក្នុងអំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យចាប់ថ្ងៃទី 17 ខែមេសា ឆ្នាំ 1975 ដល់ថ្ងៃទី 6 ខែមករាឆ្នាំ 1979 តែដោយសារ មេធាវីរបស់លោកស្រីសូមតាំងខ្លួនតាំងសំណួរចំពោះលោកស្រីមុនពេលផ្ដល់ឱកាសឲ្យលោកស្រីធ្វើសេចក្តីថ្លែងនោះអង្គជំរះផ្ដល់វេទិកានេះជូនទៅមេធាវីការពីរបស់លោកស្រីដើម្បីសាកសួរលោកស្រីមុនហើយនៅក្នុងឡុងពេលនោះលោកស្រីអាចធ្វើសេចក្តីថ្លែងរៀបរាប់អំពីទុកសោកវេទនានិងផលប៉ះពាល់ទាំងឡាយចំពោះលោកស្រីដោយអង្គជំរះបានជម្រាបជូនលោកស្រីរួចហើយជាបន្តនេះអង្គប្រោលវេទិកាជូនទៅ នៅមេធាវីទទួលសិទ្ធិពីមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋប្រវេណីដើម្បីតាំងសំណួរដេញដោលចំពោះសាក់សីរូបចំពោះដើមម្ដងរដ្ឋប្រវេណីរូបនេះសូមអញ្ជើញ
Merci, Monsieur le Président. Bonjour et bonjour à toutes les personnes présentes dans la salle. Je suis l'avocat de Mme Sinsiluta. Et comme vous l'avez dit, Mme Sinsiluta a des problèmes de vue. Elle est en réalité non-voyante. Elle a été admise en tant que partie civile dans ce procès en relation avec le premier transfert forcé et les coopératives de Tramcock. Je donne les références de ces déclarations écrites. Il y en a deux. La première, D22/38/04 et la seconde E9/32.2.16. Madame Seng, bonjour et merci d'être là avec nous aujourd'hui. Je vais vous poser quelques questions sur votre expérience pendant le régime des Khmer Rouges et vous aurez ensuite la possibilité de poser vous-même quelques questions aux accusés. Ma première question concerne vos yeux. Vous êtes non-voyante et vous avez déclaré dans votre constitution de partie civile avoir perdu vos yeux à cause des Khmer Rouges. Est-ce que vous pouvez nous expliquer comment cela s'est passé? ខ្ញុំនាងខ្ញុំកាលពីហេតុតែខ្ញុំរងឹតភ្នែកតាំងពីនេះដោយមូលហេតុកាលពីបីឆ្នាំ8ខែ២ថ្ងៃហ្នឹងខ្ញុំបានត្រូវគេបង្ខំឲ្យចុះក្នុងរណ្ដៅកាប់អាចជ្រូកហើយក្នុងរណ្ដៅកាប់អាចជ្រូកនោះមានចម្រូវជ្រៅដូច្នេះខ្ញុំត្រូវកាប់ឲ្យគេចំនួនជាង២០ប្រគីទាំងខ្លួនខ្ញុំផ្ទាល់ហើយដល់អញ្ចឹងធ្វើឲ្យខ្ញុំហេវហត់អស់កម្លាំងដោយគ្មានអ្វីហូបគ្រប់គ្រាន់ ដល់អញ្ចឹងធ្វើឲ្យខ្ញុំនេះទន់ដៃទន់ជើងហើយត្រូវឡើងពីរណ្ដៅមករេចឡើងមកដោយខ្លួនឯងហើយអញ្ចឹងក៏ខ្ញុំរងឹតមុខដួលកាប់មុខកពប់ជីនឹងតែម្ដងពេលដែលខ្ញុំកពប់នឹងមានអ្នកក្រោយជួយជាមួយគ្នានឹងគេបានជន់ខ្ញុំកពប់អស់ដល់អញ្ចឹងគេបានយកដងរែកវាយខ្ញុំហើយពេលដែលខ្ញុំស្រែកយំគេអស់ខ្ញុំព្យាយាមរត់គេក៏យកខ្សែបកីចងខ្ញុំជាប់ដើមត្រាចហើយបន្ទាប់មកទៀតគេក៏បានវាយខ្ញុំបន្តទៅទៀត ហើយពេលនោះខ្ញុំស្រែកហូយយំខ្លាំងគេក៏ស្រែកខ្ញុំចេញតែគេវាយបន្ថែមទៀតធ្វើឲ្យត្រូវភ្នែកនឹងខ្ញុំខាងឆ្វេងតែម្ដងហើយអញ្ចឹងក្រោយមកគេក៏នាំគ្នាប្រមូលជីនឹងរែកមកចាក់ឃ្លាំងហើយខ្ញុំនេះនៅម្នាក់ឯងយំផងក្តីឈឺចាប់ភ្នែកផងខ្ញុំកើបជីដាក់ក្នុងបកីហើយខ្ញុំក៏រែកមកបញ្ចូលឃ្លាំងនៅកងអង្ត្រាវពេលដែលខ្ញុំមកដល់កងពេលយប់ប្លុកៗខ្ញុំមិនអាចទៅធ្វើអីការទៀតទេខ្ញុំក៏ច
chom chiem rư ko baep na pantae pay chop khnyom dek chhu khlang hou tuk phneik prak lang khnyom man aich te thveu ka ban khnyom mien bamnong tha khnyom nang rot tau pteah pel mong 4 tiep phlư khnyom ko rot tau pteah chuop chita robos khnyom te ro neak pteah robos khnyom tae ot mien khoei neak na te nou khnong pteah sngat son tae mdaong pe ancheng khnyom dang tha chita khnyom kot nou riep chnam chbaung nou plou tau tanuk chamka sieng ពេលនោះខ្ញុំទៅដល់ឃើញជីតាខ្ញុំកំពុងទៅនៅលើភ្នុកច្បាំងខ្ញុំក៏ស្រែកហៅគាត់ឲ្យគាត់ចុះជួយមើលភ្នែកខ្ញុំពេលគាត់ចុះមកគាត់សួរខ្ញុំថាហេតុអីបានជាភ្នែកឡើងក្រហមខ្ញុំថាភ្នែកខ្ញុំត្រូវគេវាយខាងឆ្វេងហ្នឹងគេវាយត្រូវនឹងខ្សែគោខ្សែចងបកីអញ្ចឹងក៏ខ្ញុំគាត់បានប្រាប់ខ្ញុំថាឲ្យយកកាម៉ាហ្នឹងស្អំគាត់ក៏ផ្លុំកាម៉ាស្អំភ្នែកឲ្យខ្ញុំប៉ុន្តែពេលដែលស្អំហ្នឹងក៏មិនបានស្អំយូរដែរបិទអីការងារជីតារបស់ខ្ញុំត្រូវរៀបចំធ្វើធ្នំច្បាំងហ្នឹងតទៅទៀតហើយគាត់ក៏បានឲ្យខ្ញុំហ្នឹងរោអាចគោមកបកីមករែកហ្នឹងរែកទៅកងវិញហើយបានផ្ដាំថាទៅដល់កងវិញព្យាយាមផ្លុំភ្នែកនឹងកាម៉ាប៉ុន្តែពេលនោះខ្ញុំនៅក្មេងអាយុបាន11ឆ្នាំហើយពេលខ្ញុំបាននៅកងអង្គត្រាវហ្នឹងខ្ញុំមិនអាចនឹងដឹងថាភ្នែកនឹងបែបណាទេខ្ញុំមិនអាចផ្លុំអីដូចជាឬក៏ដាក់ថ្នាំឬក៏ព្យាបាលដោយវិធីពេទ្យអីគឺអត់មានទេខ្ញុំលុបមុខក៏ទឹកមិនស្អាតហើយការឈឺចាប់ក៏ឈឺចាប់យ៉ាងខ្លាំងពេលនោះខ្ញុំទ្រាំធ្វើការទាំងឈឺទាំងជាតស៊ូធ្វើការដោយក្តីលំបាកនឹងការឈឺចាប់ភ្នែកម្ខាងដៃខាងឆ្វេងត្រូវគេវាយត្រូវនឹងហើយក្រោយមកទៀតខ្ញុំក៏សម្រេចចិត្តថាទៅឲ្យម្ដាយទៅជួបម្ដាយតែម្ដាយក៏មិនជួបទៀត
ភ្នែកខ្ញុំក៏ទ្រាំឈឺអញ្ចឹងរហូតមកលុះដល់ឆ្នាំ1979ហ្នឹងថ្ងៃរំដោះហ្នឹងបានដឹងថាភ្នែកខ្ញុំខាងឆ្វេងត្រូវខូចបាត់បង់ពេលនោះដែរភ្នែកខាងឆ្វេងបានខូចបាត់បង់ដោយសារជួបជុំឪពុកម្ដាយគាត់មកជុំគ្នាកាលឆ្នាំ79ហ្នឹងគាត់បានឃើញភ្នែកខ្ញុំហ្នឹងទូចមកចំហៀងហើយគាត់ក៏បានសួរខ្ញុំថាហេតុអីបានភ្នែកទូចមកចំហៀងមើលម៉ែមើលមើលដល់ពេលអ្នកម្ដាយខ្ញុំគាត់មើលគាត់ឃើញថាភ្នែកហ្នឹងអត់មានឃើញអីទេតែគ្រាន់តែឃើញដូចមានក្របបាយទូចចេញពីក្នុងមកហើយគាត់ក៏បានថាអញ្ចឹងតើទៅរកទិញថ្នាំនៅប្រទេសវៀតណាមយកមកដាក់អញ្ចឹងក៏ទិញបានថ្នាំប៉ូម៉ាត់ពេនីសលីនយកមកដាក់ភ្នែកហ្នឹងតែដាក់អត់ជាទេពេលនោះភ្នែកខ្ញុំខាងឆ្វេងហ្នឹងក៏ចេះតែទ្រុឌទ្រោមហើយខ្ញុំបានចូលសាលារៀននៅឆ្នាំ80ពេលខ្ញុំបានចូលសាលារៀនខ្ញុំទៅរៀនបដាភ្នែកខ្ញុំឈឺបដាឈឺលកម្មហូរទឹកភ្នែកជារៀងរាល់ថ្ងៃប៉ុន្តែខ្ញុំព្យាយាមនឹងទៅរៀនហើយការដែលខ្ញុំមើលអសរនោះខាងភ្នែកខាងស្ដាំมันអាចមើលបានដូចគេដូចឯងទេភ្នែកខ្ញុំខាងស្ដាំក៏មានការព្រិលមើលអសរពេលឈ្ងោកទៅសេងើបឡើងវិញមើលព្រិលអស់ជាន់ដៃជាន់ជើងចូលគ្នាมันអាចនឹងមើលអសរបានហើយខ្ញុំត្រូវការជំវិញខ្លួនខ្ញុំនឹងគេនិន្ទាខ្ញុំគេដៀលខ្ញុំថាធម្មតាក្មេងมันអាចគេល្អជាមួយយើងគ្រប់10ទេគេមានគេថាតោះអីទិញទួចគេជេរខ្ញុំមិខ្វាក់មិខ្វាងមកខាក់ហើយខ្ញុំមានអារម្មណ៍ថាក្តុកក្តួលចិត្តកន្លែងហ្នឹងខ្ញុំឈឺចាប់ខ្ញុំមិនអាចរៀនតទៅទៀតបានខ្ញុំសម្រេចចិត្តថាខ្ញុំនឹងឈប់រៀនហើយខ្ញុំនៅលក់ដូនទិញទួចជាមួយមកយាយខ្ញុំពេលនោះដែរក្នុងឆ្នាំ1982ខ្ញុំបានរៀបការហើយពេលហ្នឹងខ្ញុំខូចភ្នែកខាងឆ្វេងអស់លេងហើយមានសល់ទេហើយដល់អញ្ចឹងភ្នែកខាងស្ដាំហ្នឹងក៏ចេះតែព្រិលអញ្ចឹងរហូតហូរទឹកភ្នែកមើលអីក៏អត់សូវច្បាស់ដែរដល់អញ្ចឹងក្នុងអូខ្ញុំនិយាយថយក្រោយបន្តិចវិញដល់ឆ្នាំ80ខ្ញុំបានមកយាយខ្ញុំយកមកប៉ែតប៉ែតចិនមកប៉ែតចិនដល់ពេលមកប៉ែតចិនប៉ែតចិនបានឆ្លោះមើលថាភ្នែកខាងឆ្វេងហ្នឹងខូចហើយអត់មានកែអីបានទៀតទេបាត់អីមើលក្របភ្លើងសញ្ញាភ្លើងនៅក្នុងនឹងអត់ឃើញអញ្ចឹងខ្ញុំក៏អស់សង្ឃឹមភ្នែកខាងឆ្វេងនឹងតែភ្នែកខាងស្ដាំនៅឈឺរហូតព្រិលអញ្ចឹងរហូតមកហើយក៏ព្យាយាមព្យាបាលនឹងក៏មិនបានធូរស្រាលដែរអញ្ចឹងនៅក្នុងឆ្នាំ82នឹងក៏បានរៀបការនៅពេលនោះខ្ញុំតស៊ូប្រស៊ីផងព្យាបាលភ្នែកខាងស្ដាំនឹងផងបាត់អីវាចេះតែឈឺចេះតែរោយចេះតែលកម្មអញ្ចឹងនៅក្នុងឆ្នាំ1995ខ្ញុំគិតថាភ្នែកខ្ញុំខាងស្ដាំប្រហែលជាទ្រុឌទ្រោមទៅមែនតើណាអញ្ចឹងខ្ញុំគិតថាចង់សង្គ្រោះភ្នែកខាងស្ដាំខ្ញុំក៏មកពេទ្យអង្គឌួងខ្វេះភ្នែកខាងឆ្វេងនឹងចោលដាក់កែវហើយក៏បានលោកគ្រូពេទ្យថាភ្នែកខាងស្ដាំប្រហែលជាមិនអាចសង្គ្រោះបាន 100% ទេបាត់អីវាឆ្លងរួចបាត់ទៅហើយពេលនោះខ្ញុំមានអារម្មណ៍ថាក្តុកក្តួលក្នុងចិត្តគិតថាថ្ងៃក្រោយខ្ញុំនឹងត្រូវពិការភ្នែកទាំងពីរប៉ុន្តែខ្ញុំតស៊ូលក់ដីលក់ផ្ទះលក់សំបែងដើម្បីយកលុយព្យាបាលភ្នែកតែខ្ញុំព្យាបាលភ្នែកអត់ជាទេរហូតដល់ថ្ងៃដែលខ្ញុំលឹកទាំងស្រុងនេះគឺឆ្នាំ2008ខ្ញុំលងឹតសូន្យទាំងស្រុងតែម្ដងនៅពេលខ្ញុំលងឹតភ្នែកទាំងស្រុងនេះប្តីក៏បានបោះបង់ខ្ញុំចោលដោយថាខ្ញុំពិការភ្នែកទាំងពីរហើយគ្មានអ្វីនឹងសំអាងនឹងរស់នៅជាមួយខ្ញុំមានអនាគតទៀតទេគេទៅរកអ្នកថ្មីត្បិតអីខ្ញុំលងឹតខ្វាក់អស់ហើយគ្មានសម្រាប់គេគឺគ្មានប្រយោជន៍ពេលនោះខ្ញុំជួបទុក្ខលំបាកវេទនាយ៉ាងធ្ងន់ធ្ងររកអ្វីរស់ពុំបានហើយត្រូវបញ្ឈប់ការសិក្សាកូនទាំង4នាក់កូនអាយុ17ឆ្នាំត្រូវធ្វើសំណងកូន14ឆ្នាំត្រូវទៅធ្វើការរោងចក្រកូនអាយុ10ឆ្នាំត្រូវរើសអេតចាយរីឯកូនម្នាក់ទៀតអាយុ3ឆ្នាំត្រូវដឹកដៃខ្ញុំនៅជាមួយខ្ញុំពេលនោះខ្ញុំឈឺចាប់យ៉ាងខ្លាំងហើយក៏ខ្ញុំជួបទុក្ខលំបាកវេទនាយ៉ាងធ្ងន់ធ្ងរខ្ញុំសូមនិយាយថយក្រោយបន្តិចនៅក្នុងឆ្នាំ1975ថ្ងៃ17មេសាពេលនោះខ្ញុំនៅទូចអាយុបាន9ឆ្នាំចន្ទិះចាញ់ពីភ្នំពេញខ្ញុំ
ខ្ញុំជួបទុក្ខលំបាកវេទនាត្រូវម្ដាយមកនិយាយខ្ញុំចងដៃខ្ញុំជាប់ពីអ្នកបងស្រីខ្ញុំចងជាប់គ្នាហើយយកទៅចងជាប់នឹងសង្រែកត្បិតអីពេលនោះមនុស្សច្រើនចេញពីភ្នំពេញមនុស្សចង្អៀតគ្នាហើយណែនជ្រៀតដូចម្រាមដៃអញ្ចឹងគាត់ខ្លាចបែកគ្នាគាត់ចងដៃជាប់គ្នាហើយធ្វើដំណើរតាមផ្លូវរហូតខ្ញុំជួបប្រទះនឹងខ្មោចស្លាប់តាមចាមខ្នល់នឹងតាមខ្នល់ដែលខ្ញុំដើរនឹងខ្ញុំត្រូវជន់ខ្មោចដើរកន្លងខ្មោចហើយត្រូវការហេវហត់អស់កម្លាំងថ្ងៃក្តៅស្រេកទឹកហើយពេលខ្ញុំដើរខ្ញុំឃ្លានបាយខ្ញុំមិនអាចជប់ហូបបាយបានពេលនោះដៃនៅសល់ម្ខាងម្នាក់ពីអ្នកបងស្រីក៏បើកគម្របឆ្នាំងបាយលូកបាយហូបម្ដងម្នាក់ប៉ុន្តែខ្ញុំស្រេកទឹកអត់បានហូបទេបាត់អីយើងដើរគ្មានទីកំណត់ថាយើងត្រូវជប់កន្លែងណាដើររហូតដល់ជប់ដើរទៅទៀតតម្រមតែបានដល់គោលដៅថាវាអាចយើងជប់បានពេលនោះដែរខ្ញុំដើររហូតដល់ស្ពានស្មាអំពៅទៅចាក់ទៅវត្តនរោតរហូតទៅទៀតទៅដល់កោះកបីទៅដើរកាត់ទៅចាក់ស្ពានផ្លូវខ្នល់ជាតិលេខ3បានជួបឡានអេម៉ាសេរបស់មិនដឹងជារបស់ខាងណាខ្ញុំអត់បានស្គាល់ដែរបាត់ឯងខ្ញុំនៅទូចបានហៅថាប្រជាជនសុំឡើងមកឲ្យជិះឡានទៅតាមខេត្តតាមជនបទពេលនោះខ្ញុំលើកសូមកយាយខ្ញុំតាខ្ញុំគាត់ថាហេតុអីបានជាគេឲ្យយើងឡើងឡានទៅតាមខេត្តព្រោះមរិយៈនេះគេថាឲ្យយើងចេញតាមរយៈយ៉ាងខ្លែងតាហេតុអីក៏គេឲ្យយើងទៅតាមខេត្តទៀតប្រហែលជាយើងមិនអាចបើត្រឡប់មកកន្លែងវិញទេបានតែគេឲ្យយើងទៅតាមខេត្តអញ្ចឹងក៏យើងមិនហ៊ានប្រកែកយើងក៏នាំគ្នាឡើងទៅតាមខេត្តហ្នឹងគេក៏បានដឹកទៅដល់ភូមិតាមេងនៅក្នុងខេត្តតកែវដដែលនៅ109ពេលខ្ញុំទៅដល់109ហ្នឹងទៅដល់អត់នៅភូមិបានប្រហែលទេគេក៏បញ្ជូនទៅកងឲ្យទៅនៅកងច្រកចកំខ្ញុំទៅទៅនៅកងនេះខ្ញុំត្រូវជួបទុក្ខលំបាកវេទនាយ៉ាងខ្លាំងបាត់ខ្ញុំនៅទូចត្រូវប្រើខ្ញុំធ្វើការទាំងយប់ទាំងថ្ងៃពេលថ្ងៃឲ្យជោគស្មៅចេកជោគស្មៅពោតពេលប្រលប់ឲ្យខ្ញុំទៅដកសណាប់ពេលម៉ោង4ឲ្យខ្ញុំទៅជូនកដាប់ឲ្យចាស់ស្ទូងពេលនោះដែរខ្ញុំអត់ស្គាល់ឆ្លើងថាឆ្លើងនឹងជាសត្វអ្វីវាអាចខំអត់ដឹងស្មានតែសត្វនឹងគេយកទៅហូបបានខ្ញុំសួរអីម្នាក់គាត់ក៏បានប្រាប់ថាសត្វនឹងគេយកទៅលីងខ្ញុំខំតែចុះឲ្យវាតោងខំពេញខ្លួនប្រានដើម្បីយកទៅលីងហូបប៉ុន្តែដល់ពេលមួយមានអីម្នាក់គាត់ខ្លាចឲ្យគាត់ជួយបេះគាត់រត់គាត់ខ្លាចបានខ្ញុំដឹងថាសត្វនឹងខ្លាចពេលនោះឯងខ្ញុំលួសព្រលឹងខ្ញុំរុះអានៀលខ្លួននៅនឹងស្មៅដាច់លបោតសត្វនឹងចេញពីខ្លួនអស់ខ្ញុំក៏សម្រេចចិត្តថាលែងទៅធ្វើការទៀតប៉ុន្តែมันអាចជៀសផុតបានដោយគេប្រើគេបង្ខំរហូតហើយគេត្រូវដករបបអាហាររបស់ខ្ញុំមិនឲ្យខ្ញុំហូបពេលនោះឯងខ្ញុំក៏សម្រេចចិត្តរត់ទៅនៅក្នុងព្រៃអស់រយៈកាល5 6ខែខ្ញុំដេកក្នុងព្រៃដោយអត់អាហារមិនដែលស្គាល់ជាតិបាយឬក៏បបរខ្ញុំដេកលើចុងឈើដោយក្តីលំបាកវេទនាភ្លៀងរងាញាក់ញ័រដោយខ្ញុំដេកមានតែអាវខោមកចកេះស្អេះនឹងខ្លួនសើមនឹងឈ្ងួតនឹងហើយខ្ញុំត្រូវហូបអ្វីដែលចំអែតកាពះបានខ្ញុំហូបស្លឹកឈើខ្ញុំហូបទសក់ហូបទ្រាប់តឡាចដែលខ្ញុំដើរប្រទះហូបក្តាមខ្ចងជួនកាលអាចដំខ្ចងឆៅហូបជួនកាលខ្ញុំដកស្មៅហូបជួនកាលខ្ញុំចុះស្រែលូនចុះក្នុងសន្ទូងដកដង្ហើមស្រូវហូបដោយដេកត្រាំទឹកឲ្យដកសន្ទូងដកដង្ហើមស្រូវហូបជួនកាលខ្ញុំមិនអាចចេញទៅក្រៅខ្លាចគេឃើញខ្ញុំត្រូវកើបលិតដីខ្សាច់យកដីខ្សាច់ហូបទៀតខ្ញុំជួបទុក្ខលំបាកវេទនាយ៉ាងខ្លាំងលុះដល់ខ្ញុំវិលត្រឡប់គេបញ្ជូនមក105ស្រុកត្រាំកក់ភូមិសេរីតនៈឃុំតាពាំងធំខាងជើងខ្ញុំជួបទុក្ខលំបាកវេទនាយ៉ាងខ្លាំងកន្លែងហ្នឹងខ្ញុំនៅកងភូមិត្រូវរែកទឹកស្រោចតំណាំមួយថ្ងៃ5រងហើយប្ររងនោះវែងវែងណាខ្ញុំអត់ដឹងថាប្រហែលម៉ែទេតែវែងគេឲ្យចុះក្នុងតាពាំងរែកទឹកឡើងពីតាពាំងមកស្រោចតំណាំហើយគេធ្វើចដើពីដើមឈើហើយចដាលនោះមានសាលាកាន់ខ្ញុំរែកឡើងខ្ញុំមានអារម្មណ៍ថាខ្លាចភ័យធ្លាក់ធ្លាក់
្លាក់ចុះទៅក្នុងតពាំងវិញពេលនោះឯងខ្ញុំក៏តដេតដរេកដោយបខំចិត្តហើយក៏អត់ធ្មត់បំផុតពេលបានស្រោចហើយមួយថ្ងៃមួយថ្ងៃខ្ញុំមានអារម្មណ៍ថាសុបាយចិត្តប៉ុន្តែមានថ្ងៃមួយខ្ញុំក៏រេកធ្លាក់ល្អិលជើងទាំងធំទាំងមនុស្សទាំងខ្ញុំនឹងទៅក្នុងតពាំងវិញប៉ុន្តែគេអត់បានធ្វើអីខ្ញុំទេគេគ្រាន់តែថាងើបឡើងរេកបន្តទៅទៀតពេលនោះខ្ញុំមានជំងឺគ្រុនក្តៅខ្ញុំហេវហត់អស់កម្លាំងដោយហូបមិនគ្រប់គ្រាន់ខ្ញុំក៏សម្រេចចិត្តថានឹងបេះផ្លែក្រូចមួយហូបត្បិតអីផ្លែក្រូចនៅមានក្បែរខ្លួនចំការក្រូចនៅបៀតកន្លែងខ្ញុំដាំបន្លែខ្ញុំក៏បេះផ្លែក្រូចមួយហូបពេលដែលខ្ញុំបេះហើយហូបហើយខ្ញុំអត់បានដឹងថាផ្លែក្រូចមួយត្រូវខ្ញុំមានតោអត់បានបោះសបកចោលទៅឆ្ងាយពីខ្លួនបន្ទាប់មកនោះមេកងខ្ញុំក៏មកដល់មកបៀតខ្ញុំធំក្លិនក្រូចគាត់ក៏បានហិតមាត់ខ្ញុំថាខ្ញុំនឹងហូបផ្លែក្រូចឆ្មាគាត់បានសួរខ្ញុំថាតើខ្ញុំមានបេះផ្លែក្រូចដែរអត់មានហូបក្រូចដែរអត់គេអត់បាននិយាយសិលធម៌អញ្ចឹងទេគេហៅស៊ីមានបេះផ្លែក្រូចស៊ីដែរអត់ខ្ញុំថាខ្ញុំអត់បានហូបទេអត់បានបេះទេគេក៏អត់ជឿខ្ញុំគេក៏យកកម៉ាពីកគេតាក់កខ្ញុំហើយគេមូលកខ្ញុំគេរឹតយកកម៉ារឹតកខ្ញុំដល់ខ្ញុំចង់លៀនដាតលៀនភ្នែកហើយខ្ញុំមិនអាចនិយាយបានខ្ញុំបានត្រឹមតែហូរទឹកភ្នែកពេលនោះដែរខ្ញុំមិនអាចទ្រាំកុហកគេតទៅទៀតបានខ្ញុំក៏ឆ្លើយត្រង់ថាខ្ញុំបានបេះផ្លែក្រូចឆ្មាមួយហូបមែនអញ្ចឹងគេក៏អត់ប្រឡែងខ្ញុំទេគេនឹងរឹតកខ្ញុំថែមទៀតតែបានកុមារីទុយទុយដូចគ្នាកូនអ្នកមូលដ្ឋានបានជួយអង្វរថាឈប់ធ្វើបាបកុមារីនឹងទៅគ្នាទូចហើយស្គមស្គាំងហើយគ្នាក្លៀនឲ្យគ្នាហូបមួយទៅអ៊ំអើយអាណិតគ្នាពេលជួយអង្វរគ្រប់គ្នាគាត់ក៏បានប្រឡែងខ្ញុំវិញហើយគាត់បានប្រាប់ខ្ញុំថាថ្ងៃក្រោយកុំឲ្យខ្ញុំលួចអញ្ចឹងទៀតកុំឲ្យលួចបេះក្រូចឆ្មាហូបអញ្ចឹងទៀតពេលនោះខ្ញុំក៏បានរួចខ្លួនពីគាត់រត់កហើយខ្ញុំក៏ងើបឡើងទៅរែកទឹកស្រោចដំណាំតទៅទៀតការទុកលំបាករបស់ខ្ញុំកាលពីសម័យ3ឆ្នាំ8ខែ20ថ្ងៃខ្ញុំជប់ទុកលំបាកវេទនាខ្លាំងដោយនៅកងកុមារខ្ញុំត្រូវធ្វើការដូចមនុស្សចាស់ហើយខ្ញុំហូបអាហារមិនគ្រប់គ្រាន់ខ្ញុំហូបបបរគេវល់វែកឲ្យមកវែកហើយត្រូវលាយជួនលាយពោតជួនលាយដំឡូងជួនក៏លាយមើមល្ហុងឬល្ហុងហើយនឹងមើមចេកហើយខ្ញុំត្រូវអត់ចេះហូបអាចំណៃអស់នឹងប៉ុន្តែខ្ញុំតស៊ូហូបដោយក្តីឃ្លានស្រេកឃ្លានខ្លាំងពេកហើយពេលដេកខ្ញុំត្រូវដេកកំសត់ម្នាក់ឯងអត់មានឪពុកម្ដាយនៅក្បែរដេកលើតុបាយដេកលើចាក់សាបដេកលើដីដេកលើស្លឹកថ្នោតហើយគ្មានសាប៊ូដុសខ្លួនគ្មានសាប៊ូមុជទឹកល្អស្អាតត្រឹមត្រូវហើយក៏ត្រូវអត់អាហារហូបជួនក៏អត់មកយប់តលភ្លឺហើយត្រូវរូបកាយរបស់ខ្ញុំកើតល្មោះតបៅពេញខ្លួនតបៅពេញខ្លួនពេញជើងតបៅដល់ឆ្អឹងហើយត្រូវបង្ខំចិត្តធ្វើការជើងហើមហើមដល់អត់ចង់រួចទេតាក់កម៉ាលោតដូចសัตว์លោតអញ្ចឹងតាក់កម៉ាលោតព្រោះអីជើងហើមលឹបអស់ដល់អត់បានហើយស្ពឹកហើយខ្ញុំត្រូវវេទនាដេកយប់ឡើងខ្ញុំកំសត់ម្នាក់ឯងដេករហូតទឹកភ្នែកខ្ញុំមិនដែលជួបប្រទះនៅទុកលំបាកវេទនាបែបនេះហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំចង់រត់ទៅផ្ទះប៉ុន្តែខ្ញុំរត់ទៅអត់បានបើសិនជាខ្ញុំរត់ទៅផ្ទះខ្ញុំត្រូវក៏ទៅម្នាក់ឯងដដែលអត់បានជួបឪពុកម្ដាយយាយតាបាត់អីឪពុកម្ដាយយាយតាគេបញ្ជូនទៅសហករផ្សេងផ្សេងទាំងអស់បងស្រីអីអត់មានសល់ទេចឹងខ្ញុំសម្រេចចិត្តនៅកងធ្វើការតទៅទៀតដោយក្តីលំបាកវេទនាជាទីបំផុត
hay khi nhóm trâu kê vây thì bởi bà chỉ riêng ra hốt hốt bài ớt miền bài hốt để ớt miền mông phùi khá áo xâm liệm bẻ ớt miền phá hay trâu cát cho người chai sạch cát bình luôn bề dục lang khi nhóm trâu kê ai bị chôm xoài tịch tiền nặng tịch tiền hay khi nhóm nấu tôi khi nhóm mặt đăng tha tịch tiền xoài tịch tiền bài nà tê khi nhóm chơi tài lang tịch tiền kê ai chăng tịch tiền khó để tha ắt đăng tha kê thưa vậy khó thưa vậy trâu vận tài kê kê bậc cam chặt ai khi nhóm lang tịch tiền bao giờ nào chỉ khi nhóm mình lang tịch tiền kê kê nặng tịch tiền khi nhóm thưa vậy khó tịnh tôi để tha cá thưa cá dứt đại dứt trường tịnh tuổi tài miên cầm cho mỗi cái kê nâng tịch tiền khi nhom hay khi nhom trao tịch tiền kê hay bên lúc khi nhom ắt dồi cả lại tây xã ta thổi ca bài na lõ bài na cọ khi nhom ắt bàn đằng ắt bàn dồi khi nhom chơi tại tịch tiền kê chẳng đôi kê đôi ai từ vinh tam mau hay về chẳng có tịch tiền kê khó chẳng tao kê ai vậy khi nhom chẳng có tha bàn hay bên nội đại khi nhom miền ở rắm tha khi nhom chưa chập chỉ tị bấm phát để về khi nhom thưa ca hai khi nhom trao kho hay thưa ca hai trao hộp à ha mình cướp con chưa có khi nhom mình ai chụp nâu chạm bàn sầm rạ bàn về chưa có thưa ca tăng chưa tăng chia vận tài mặt đào bên đi khi nhom bàn cất tha chỉ vật đập bắc khi nhom bạn sọc sơ rùa là hai, nộp chân nằm ở phòng bồn rồi chất sắp bồn bồn này. Cất thả chỉ vật khi nhóm bạn sẽ rây phiếp, nâng bạn sọc hai. Vân tay, tần tâm nâng bạn sọc, khi nhóm trâu là ngất phân hệ tầng sông, đòi mơ là vầy mình khơi. Hai đại trâu đầy bọc bóng cho. Hai khi nhóm trâu chụp tục lùm bạc, đòi khi nhóm rộp ở vầy tựa tiên mình bạn. Trâu thơ ở vầy mình bạn ruột nâng chính trăm chỉ vật đôi kê. Đôi chân này, khi nhóm trâu chụp tục lùm bạc về tình này. Nhàng thương ngon thương ngô chỉ tị bấm phật. Merci Madame Seng d'avoir partagé cette expérience avec nous et les souffrances que vous avez endurées. Je voudrais simplement vous poser quelques questions supplémentaires sur ce qui vous est arrivé dans ces coopératives. Vous étiez toute petite à l'époque, vous nous avez dit que vous aviez 11 ans et que les enfants comme vous étaient obligés de travailler aussi dur que les adultes. Et vous avez déclaré dans vos déclarations écrites avoir été obligé de travailler avec les excréments. Est-ce que vous pouvez nous expliquer ce qu'on vous a demandé de faire à l'époque et ce que ça vous a fait? Est-ce que vous pouvez nous expliquer ce qu'on vous a demandé de faire à l'époque et ce que ça vous a fait? Cha khi nhom trâu nâu khmer ở dụ đập mũi chân nằm hơi trâu kê bằng khom ơi thưa ca chỉ mũi là mụa đôi chia là mụa manu là mụa sạt liệt bị châu khi nia hơi bị châu đặt từ con nong khang hơi pe lá co kê ơi dương tàu rô cặp ạch cố bộ mồ ạch cố tam sai anh đang kê ắt tam dương tê kê ơi dương đà rô pia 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 cá tai kê cầm nót ơi dương con nong mà thế ngay ơi bàn 80 kilo hay bởi dân tàu cao bạch trục crawl ở nâng quan cây tam dương và thiên cây tam dương hay cây nòm dương tàu cho rừng đào cao bạch trục và châu khang về để khi nhầm tàu cho con ông rừng đào khi nhầm miền ở rắm tha lùng bạc mình tên bắt ấy cho rừng đào vị trâu hay khi nhầm nào tôi về cho tàu rừng đào nó tàn tàn lịch khi nhầm trầm chắc kê thôi ai luôn phàn là bác nhầm lầm mò cát lầm mò dục lang lầm mò ắt bàn để ngay có khi nhầm đào ấy coi ấy lầm mò tàu bảo bình luôn tầng à hay pe để cái chai là bọc à ha đôi chia tầm lồng mà đông phân cọ đai chăng có kê mình ai ơi khi nhom ngợp là nâu lực cô hộp đai kê ơi khi nhom chờ hộp nâu không rồi nào ạ chịu tay mình đó pe nô khi nhom miền là làm tha về tình nghĩa chi tiết bấm phật bật ấy đai khi nhom tiếng sang khang trâu phải lạ sất ạ chịu hay căn tầm lồng hộp hay trâu khôn phan là mò để pe kê tầm lẹ bậc kỳ tại ơi khi nhom cao năng kê sất tầm lẹ
ពីលើចុះមកទៀតប្រឡាក់ពេញមុខពេញក្បាលធ្វើឲ្យខ្ញុំជួបទុក្ខលំបាកវេទនាមែនទែនប៉ុន្តែខ្ញុំមិនអាចបកកាយបានខ្ញុំនឹងតស៊ូធ្វើតស៊ូកើបឲ្យគេដើម្បីបានរួចផុតពីការគេជេរស្ដីនិងការគេវាយEst-ce qu'on vous a donné du savon à l'époque pour vous laver? Ta que men ឲ្យ សប៊ូ លោក ស្រី សម្រាប់ លាង ខ្លួន ទេ? Cha អត់ បាន មាន សប៊ូ មាន អី ទេ? អត់ មាន សប៊ូ ដុស ខ្លួន ដុស ក្បាល អី ទេ? គឺ ធម្មតា អញ្ចឹង ហើយ ពេល នោះ យើង នាង ខ្ញុំ អត់ មាន អាវ ខោ អី នឹង ផ្លាស់ ទេ? ខ្ញុំ មាន ក្អៅ តែ មក ចកេះ ស្អី នឹង ខ្លួន ហ្នឹង គឺ ស្លៀក ប្រឡាក់ អញ្ចឹង ហើយ ពេល រែក ជី មក ដល់ ចូល ឃ្លាំង ខ្ញុំចុះទៅក្នុងត្បាំងលាងខ្លួនលាងឲ្យស្អាតចឹងហើយក៏ឈរហាលថ្ងៃឲ្យវាស្ងួតតែម្ដង Vous nous avez dit qu'on vous obligeait à travailler lorsque vous étiez malade. Vous aviez de la fièvre.Est-ce que l'on vous donnait des médicaments pour vous soigner? Je pense que l'on a dit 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 que l'on a dit. Cha, pe de mien chung ngư kron kadao, do chi chư kbal vel mok ah kamlang, kadao kluon, chung at mien thanam te, at ban mien thanam chia bal te. Ke chung chư thom da chư chung thua ka.អត់បានឈប់ផងអត់ដឹងថាគេនឹងដឹងថាយើងឈឺឬក៏យើងប្រាប់គេថាយើងឈឺក៏អត់បានដែរព្រោះអីយើងអត់ហ៊ានប្រាប់គេយើងក៏ត្រូវធ្វើការទាំងឈឺទាំងជាហើយគ្មានថ្នាំព្យាបាលតែម្ដងអត់មានថ្នាំទេ Merci madame Seng សូមអរគុណលោកស្រី Je voudrais maintenant parler du décès de votre petite sœur. Vous avez expliqué dans vos déclarations que son décès était dû à l'absence de médicaments précisément. Est-ce que vous pouvez nous en parler et expliquer à la cour ce qui s'est passé? Chaban, on serait de Bakhnyam, Traumien Chungu, Tronkadao, Hai, Pong, Baik, Aliak, Peng, Kluon.តែអត់មានអ្នកណាមើលថែហើយក៏គ្មានថ្នាំព្យាបាលពេលនោះក៏ប្អូនខ្ញុំនៅឈឺរ៉ាំរ៉ៃអញ្ចឹងឈឺរហូតស្គមមានតែស្បែកដប់ឆ្អឹងហើយត្រូវដាក់ក្នុងអង្រឹងចោលដោយគ្មានអ្នកមើលថែពេលនោះក៏អាហារក៏គ្មានសំបីតែបបោយកទៅបចុកប្អូនក៏អត់មានអញ្ចឹងធ្វើឲ្យប្អូនឈឺធ្ងន់ទៅរហូតដល់អ្នកម៉ែយកប្អូនស្រីទៅពេទ្យគិតថាទៅពេទ្យហ្នឹងប្រហែលជាមានថ្នាំអាចព្យាបាលបានប៉ុន្តែអត់មានថ្នាំព្យាបាលទេពេលនោះធ្វើឲ្យប្អូនស្រីខ្ញុំស្លាប់តែម្ដងMerci madame Seng. En plus de la perte de vos yeux, est-ce que vous avez aujourd'hui d'autres maladies qui sont dues aux événements que vous avez vécu à l'époque? Cha mien sap thngai khnyom mien chngư thngon thngo no knong khluon. Tei muoy tichiek robos khnyomមានអាការៈស្រីវមកពីតសៃភ្នែកមកពីតសៃក្បាលនឹងស្រីវជាប្រចាំហើយជួនក៏ហឹងជួនក៏ស្រីវហើយធ្វើឲ្យខ្ញុំពិបាកដកដង្ហើមពេលដង្ហើមខ្ញុំដកផត់ដកអត់ដល់គ្នាធ្វើឲ្យខ្ញុំរៀងដូចស្ទះហើយខ្ញុំមានអារម្មណ៍ថាពិបាកនឹងរស់មែនទែនពេលដែលខ្ញុំបាត់បង់ភ្នែកពេលដែលខ្ញុំបាត់បង់អ្វីគ្រប់យ៉ាងខ្ញុំមានអារម្មណ៍ថាខ្ញុំលែងចង់រស់ខ្ញុំសម្រេចចិត្តទិញថ្នាំកដោទិញថ្នាំតកោយកមកសម្រាប់ខ្លួនប៉ុន្តែខ្ញុំបានបងស្រីនិងម្ដាយគាត់បានណែនាំថាមិនឲ្យខ្ញុំធ្វើបែបនេះរស់ដើម្បីមើលថែកូនអញ្ចឹងហើយខ្ញុំសម្រេចចិត្តថាទ្រាំរស់តទៅទៀតនៅក្នុងសភាពវេទនាហើយការឈឺរបស់ខ្ញុំនេះសប្ដាហ៍ថ្ងៃខ្ញុំមិនអាចមានសមត្ថភាពទៅពេទ្យព្យាបាលឬក៏
ទៅទិញថ្នាំអ្វីយកមកព្យាបាលជំងឺខ្ញុំដែរបាត់អីខ្ញុំឈឺនេះអឺបើតាមពិតទៅមិនដឹងជាឈឺបែបណាបើយប់ឡើងខ្ញុំដេកតែងតែយកសពអាក្រក់អាក្រក់ហើយអឺដូចថាចេះតែធ្លាក់ថ្លើមសំបីតែសម្លេងបើកទ្វារខ្លាំងក៏ខ្ញុំធ្លាក់ថ្លើមក្តុកដុកហើយញ័រសាច់ជួនកាលមានអារម្មណ៍អត់ល្អធ្វើឲ្យខឹងកូនអាចវាយកូនបើមិនបានវាយអឺដូចថាអារម្មណ៍របស់ខ្ញុំអត់ស្ងប់អរគុណលោកមេធាវីអរគុណដែលបានរកព្រឹងនេះឥឡូវនេះដល់ពេលសម្រាប់ឲ្យមានប្រកាសសម្រាប់15នាទីចាប់ពីនេះទៅរហូតដល់ម៉ោង3 15នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាប់ការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការរមូលផ្ដល់កន្លែងសម្រាប់សម្រាប់ដើមម្ដងរកព្រឹងនេះរូបនេះរួមទាំងបុគ្គលិក PTO ដែលនៅអមដើមម្ដងរកព្រឹងនេះសម្រាប់នៅបន្ទប់រងចាំសម្រាប់ថាតីនិងអ្នកជំនាញហើយនឹងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់ស្រាប់កាត់សម្ភារការនេះវិញនៅវេលាម៉ោង3និង15នាទីសម្រាប់ចុះសូមកោតសរសើរ